ទស្សនិកជនជាទីគោរពមន្ត្រីបញ្ជាការនៅថ្ងៃច័ន្ទសប្តាហ៍នេះបានឲ្យដឹងថាទីក្រុងប៉េកាំងបានបដិសេធការអញ្ជើញពីសហរដ្ឋអាមេរិកសម្រាប់កិច្ចប្រជុំមួយរៀបចំឡើងក្នុងប្រទេសសិង្ហបុរីរវាងរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកលយអូស្ទីននិងរដ្ឋមន្ត្រីការពារជាតិចិនលោកសាំងហ្វូនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី30ខែឧសភាឆ្នាំ2023មន្ត្រីបញ្ជាការនៅថ្ងៃច័ន្ទសប្តាហ៍នេះមកនៅវ៉ាស៊ីនតោនបានឲ្យដឹងថាទីក្រុងប៉េកាំងបានបដិសេធនឹងការអញ្ជើញពីសហរដ្ឋអាមេរិកសម្រាប់កិច្ចប្រជុំមួយរៀបចំឡើងនៅក្នុងប្រទេសសិង្ហបុរីរវាងរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកលយអូស្ទីននិងរដ្ឋមន្ត្រីការពារជាតិចិនលោកលីសាំងហ្វូនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី30ខែឧសភាឆ្នាំ2023អ្នកនាំពាក្យមន្ត្រីបញ្ជាការលោកឧត្តមសេនីយ៍ត្រីផាត់រីដឺធ្វើការកត់សម្គាល់ខាងលើនៅក្នុងសេចក្តីថ្លែងការណ៍មួយចាំពេលដែលសហរដ្ឋអាមេរិកកំពុងព្យាយាមស្ដារបណ្ដាញទំនាក់ទំនងយោធាជាមួយចិនលោកផាត់រីដឺបានគូបញ្ជាក់ដូចនេះថាសាធារណរដ្ឋប្រជាមានិតចិនបានជូនដំណឹងសហរដ្ឋអាមេរិកថាពួកគេបានបដិសេធសំណើអញ្ជើញមួយរបស់យើងកាលពីដើមខែឧសភាសម្រាប់ជំនួបរវាងលោកអូស្ទីននិងរដ្ឋមន្ត្រីការពារជាតិនៃសាធារណរដ្ឋប្រជាមានិតចិនលោកលីសាំងហ្វូនៅក្នុងប្រទេសសិង្ហបុរីនៅសប្តាហ៍នេះតែយ៉ាងណាក៏ដោយអ្នកនាំពាក្យមន្ត្រីបញ្ជាការរូបនេះបាននិយាយដែរថាការបដិសេធរបស់ចិនចំពោះពីភាសាយោធានិងយោធាដ៏មានន័យនឹងមិនអាចកាត់បន្ថយការបដិញ្ញាចិត្តរបស់ក្រសួងការពារជាតិអាមេរិកនៅក្នុងការស្វែងរកនៅការបើកចំហបណ្ដាញទំនាក់ទំនងជាមួយនឹងកងទ័ពរំដោះប្រជាជនចិននោះទេក៏បញ្ជាក់ផងដែរថាលោកលីសាហ្វូត្រូវបានសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មកាលពីឆ្នាំ2018ដោយសារតែការទិញអាវុធពីរុស្ស៊ីប៉ុន្តែមន្ត្រីបញ្ជាការបានអះអាងថាទណ្ឌកម្មនេះមិនបានរារាំងលោកអូស្ទីនមិនឲ្យមានទំនាក់ទំនងការងារជាមួយលោកលីនោះឡើយលោកអូស្ទីនក្រុងនឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេសសិង្ហបុរីនៅក្នុងសប្តាហ៍នេះដើម្បីចូលរួមវេទិកាសន្តិសុខសានគ្រីឡាជាទីដែលរដ្ឋមន្ត្រីការពារជាតិអាមេរិករូបនេះធ្លាប់បានជួបជាមួយនឹងអតីតរដ្ឋមន្ត្រីការពារជាតិចិនលោកហ្វៃហ្វុងហឺ